សួស្តីបងប្អូនអរគ្នាថ្ងៃនេះលោកគ្រូបន្តលំហាត់យើងតទៀតគឺលំហាត់លេខ3ដដែលប៉ុន្តែលោកគ្រូបន្តចូលដល់តុងអីអូនតុងងហើយនឹងច2ទៀតអញ្ចឹងវីដេអូមួយដាក់2បងប្អូនចេះធ្វើអាមុននេះកខកខហ្នឹងមិនដែរអូនមិនដែរងាយអូនថាងាយចេះធ្វើបានបងប្អូនថាងាយចេះធ្វើអាហ្នឹងបានបងប្អូនតុងងតុងចមិនបាច់មើលវីដេអូលោកគ្រូបានទេគាត់ថាដាក់ឲ្យចុច stop ឲ្យធ្វើខ្លួនឯងហើយចាំទៀងទាត់ចម្លើយចាំមើលចុងក្រោយមិនដែរណាមិនដែរអូខេអញ្ចឹងយើងចាប់ដើមទាំងអស់គ្នាហើយមុននឹងចាប់ដើមលោកគ្រូចង់ឲ្យបងប្អូន share ទៅណា share បានសិស្សានុសិស្សខ្មែរយើងបានរៀនសូត្រទាំងអស់គ្នាបានចេះបានធ្វើលំហាត់ដោះស្រាយប្រព័ន្ធសម័យកាលតាមវិធីបូកបំបត្តិដូចគ្នាណាតោះអូខេចាប់ដើមយ៉ាងម៉េចអូនមើលដោះស្រាយប្រព័ន្ធសម័យកាលតាមវិធីបំបត្តិដោយបូកដោយលោកគ្រូបានបញ្ចូលមុនហើយថាបំបត្តិដោយបូកហ្នឹងពាក្យថាបំបត្តិហ្នឹងមានន័យថាបំបត្តិអថេណាមួយវាមានអថេ2មានអញ្ញត្តិ2សម័យកាលគេនិយាយអញ្ញត្តិណាវាមានអញ្ញត្តិ2អញ្ញត្តិ x អញ្ញត្តិ y អញ្ចឹងកាលណាគេបូកគឺយើងមានន័យថាបូកទៅវាបាត់អញ្ញត្តិណាមួយចាំបូកណោះអញ្ចឹងតោះចាប់ដើមដោះស្រាយយើងដាក់ថាដោះស្រាយប្រព័ន្ធសម័យកាលអញ្ចឹងដាក់តុងងសេប្រធានដើមអូនសេប្រធានដើមដក10 y ស្មើនឹងដក1ហើយយើងប្រធានលំហាត់គេអត់មានដាក់អីចឹងយើងបង់សម័យកាល1អាហ្នឹងហើយទៀតសេនេះ 3x បូក 2y ស្មើនឹងប៉ុន្មានអូនស្មើនឹងដក13អាហ្នឹងសម័យកាល2ឃើញទេដោះស្រាយប្រព័ន្ធសម័យកាលតាមវិធីបំបត្តិដោយបូកយើងនឹងបូកឲ្យបាត់អថេណាមួយពាក្យបំបត្តិគឺមានន័យថាបំបត្តិអថេពេលដែលបូកទៅបូកឲ្យបាត់អថេប៉ុន្តែឥឡូវយើងសម័យកាលយើង2នេះសម័យកាលទី1និងសម័យកាលទី2បើសិនបងអូនបូកយកគូសបន្ទាត់ពីក្រោមហើយយើងបូកពីលើចុះក្រោមបងអូនបូកមើលបើយើងសង្ឃឹមបូកក្នុងចិត្តមើលបូកមើលតើវាបាត់អថេណាមួយឯងហើយដោយលោកគ្រូបានប្រាប់ចឹងរបៀបមើលលឿនគាត់តែកលេចឃើញប្រធានលំហាត់ដឹងថាលំហាត់នេះមិនតាន់បូកឬក៏បូកភ្លាមយើងមើលមេគុណវាសម័យកាលទី1មេសម័យកាលទី2ហ្នឹងមើលអថេ x អថេ y ដូចគ្នាហ្នឹង y មើលមួយ y x មើលមួយ x មើល x មើលមេគុណវាប៉ុនគ្នាបើមេគុណប៉ុនគ្នាมันអាចមេគុណអត់ប៉ុនគ្នាហើយសញ្ញាដូចគ្នាហ្នឹងมันអាចបូកបានទេបូកទៅវាអត់បាត់ទេយល់មេអានេះមេគុណ10អានេះ2បូកសញ្ញាផ្ទុយគ្នាមែនប៉ុន្តែមេគុណអត់ប៉ុនគ្នាបូកទៅក៏មិនបាត់ដែរអញ្ចឹងយើងក៏លេខឃើញលឿនកាន់តែលឿនបើថាគាត់ថាអូម៉ារ៉ានេះមេគុណ10ដែរក៏លេខឃើញអូលំហាត់នេះក៏លេខឃើញបូកយកភ្លាមព្រោះបូកទៅមើលមេគុណប៉ុននេះហើយសញ្ញាខុសគ្នាហ្នឹងដល់ពេលអញ្ចឹងទៅបូកភ្លាមហើយដល់ពេលអានេះយើងបូកភ្លាមមិនកើតអូនបូកទៅដឹងអត់បាត់ទេអញ្ចឹងឥឡូវយើងដោយលោកគ្រូបានបញ្ជាក់ក្នុងវីដេអូមុនអញ្ចឹងលំហាត់មុនអញ្ចឹងលោកគ្រូបញ្ជាក់ថាក្នុងការបូកបំបត្តិនេះបងអូនចង់បំបត្តិអថេណាមួយអថេ x ក៏បានអថេ y ក៏បានអញ្ញត្តិ x ក៏បានអញ្ញត្តិ y ក៏បានស្រេចចិត្តបងអូនចង់ឲ្យបាត់ទេប៉ុន្តែយើងមើលធ្វើលំហាត់ភាពវៃឆ្លាតយើងមើលអាណាងាយឥឡូវលោកគ្រូក៏លេខឃើញគឺងាយគឺអានេះអថេ y គឺងាយគ្រាន់តែយកសម័យកាល2គុណនឹង5ទៅមេគុណវាស្មើគ្នាហើយអាចបូកទៅបំបត្តិអញ្ញត្តិ y ហើយបើចង់បំបត្តិអញ្ញត្តិ x តតែតម្រូវមេគុណអាលេខ7លេខ3ប៉ុនគ្នាសម័យកាល1ត្រូវគុណ a សម័យកាល2ត្រូវគុណ a ហើយមានសញ្ញាដកអីចឹងទៀតបានបូកទៅវាបាត់អញ្ចឹងណាអញ្ចឹងលោកគ្រូថាងាយតម្រូវបំបត្តិអញ្ញត្តិ y អញ្ចឹងលោកគ្រូយកសម័យកាល2ហ្នឹងលោកគ្រូគុណនឹងដាក់អញ្ចឹងណាដាក់ដោយលោកគ្រូអញ្ចឹងសម័យកាល2ហ្នឹងគុណជាមួយនឹង5គុណ5ហេតុអីបានគុណ5លោកគ្រូសង្ឃឹមថាពេលគុណ5មក2នេះវាបាន10អានេះសញ្ញាបូក10អានេះដក10យើងបាត់ញាត់ y ហើយអញ្ចឹងយើងបានដាក់សេណាយើងបាន7x ដក10 y ស្មើនឹងដក1 sorry យើងគុណតោះគុណចូលនេះច្រឡំទៅសេគុណកាលណាមេគុណ5យើងគុណបញ្ចូលនៅសម័យកាល2មានន័យថានៅក្នុងសម័យកាល2ហ្នឹងគឺគុណចូលគ្រប់តួអូនណាគុណចូលគ្រប់តួនេះ5គុណនឹង13 5នឹងគុណនឹង2 5នឹងគុណ3អញ្ចឹង5គុណ3បាន15x បូកឲ្យ5គុណ2បាន10y អញ្ចឹង5គុណ13បានប៉ុន្មានអូន5គុណ13បាន65ហ៎ដក65ត្រូវអូន5 3ដង15ត្រា1 5ដង5 6 6អូខេត្រូវអញ្ចឹងចាប់ដើមបូកណែអញ្ចឹងហើយយើងបូកហើយ
គូឲ្យត្រង់មកបូកពីលើចុះក្រោមđúng á đọ mũi bột nâng đọ mũi bột nâng đọ học pram ban đọ học của muối thấy nhé đọ bột của thầy đọ thì biết thầy mới được càng là căn tại đọ là ní ó nè ní ó ní bột chơi ní ban mà phay màn ôn phay màn phay pi ấy phay pi x chẳng tiền học x mà ôn ngò mà x mà nâng đọ học của muối chạy nâng mà phay pi chạy nhá ban mà đã ban bay thời ạ ban bay do học của muối chạy phay pi ban bay á cha ní đọc mình sẽ đọ nâng một cái chạy đọ chạy bố anh bố á bố anh bố những đọ chạy bố chạy đọ bay x đọ bay chẳng tam do đầm lại x mà bay nắng do tôi chỉ nua nông sợi máy ca mui các bạn sợi máy ca pi các bạn đầm bay tiền rock y đây đo style và pon sợi máy ca miền pi ở nhát cứ mền rock khơi đầm lại nhát muối chụp ấy được khơi đầm lại chẳng nhát chẳng pi á thê chẳng pi này thê miền pi rồi khơi pi và thê miền bay rồi khơi chẳng bay nè chẳng do đầm lại x tam sợi máy ca na ổn chẳng trả lời chẳng máy ca mui rồi gặp pi để chặt đấy nè lấy sợi ca muối rồi tam sợi ca muối dọc đồng lại x để nếu như thì cho bàn bùng pal côn nắng x này sợi ca muối kia thì xe đã sợi ca muối chắc ôn tơ mơ lơ chua sợi ca muối nó kia xe mày khla kia xe bùng pal x dương rồi khơi đọ bảy chân bùng pal côn đọ bảy thấy đọ đòi cái đọ y cái smart được đọ muối chẳng hạn ní đọ mà ôn đọ phơi muối này con vô này cái đọ phơi muối á đọ mà phơi muối á đọ phơi muối bao mà ăn thì pí việc bột mà phơi muối đọ muối bột mà phơi muối là gồm dây đang tiết anh ấy bằng pơ con đọ bấy ban đọ mà phơi muối nó ăn thì muối là gồm của bọt mà ăn thì pí người ta dùng bột mà phơi muối hay ăn thì muối nơi từ đáy đọ y cái từ đáy trắng tiền rộp y cái đấy smart này ngay ớn tiền rộp y cái đấy do anh ấy mấy con đọp mấy bao mà nó chạy cái này anh mấy con mà pay pi đấy bao mà chạy sao anh đọp chạy vậy chấp ôn môi chùm nuôn có tay kết khâu lại nắng là gồm đăng tha và chẹt tha mách bao là gồm bị vô tha anh chỉ mấy con pe bao mà bị chạy bàn tay còn khơi như này miền nhạt đó còn nâu tại còn là lệch đọp đó bao máu bố còn nâu tại phòn trở lòm chẳng có việc tới chỉ chạy một hồi này khác đọt lại lại nắng việc tới chạy đọ muối bò này việc khơi nhờ khơi bông mà phơi á thở này bông mà phơi đọp bên này đọp sẽ bỏ mà nít cái tờ thả bột đọp ấy chẳng chậm lại tôi chỉ sam sập vậy nhá chẳng cái khâu hả nắng khâu tôi có tha anh ấy đọp bỏ mà bốn gì có ăn cái tha đọp nó mê côn đọp nó chỉ côn này chỉ phò côn anh chắc ba là cú đọt sài làm hạt chẳng là cú tay tè phía chớn là cú tay tè vô thả chạy vô ăn thì muối chạy ấy ăn thì pi chạy ấy chân là gồm sự ở bò đây đi cả bò về miền cao vô cho làm chẳng á cả này mấy con nhớ ăn thì muối chạy đọp đó ăn thì phí chạy đọp đây chẳng này đọp về những bò thở cất đấy cái này lại này phao côn lại này côn này chẳng côn bò mau chạy chẳng này đi tới chỉ một phấy chạy đọp phấy chạy đọp chạy đấy khơi mà nó chạy bàn đọp pi nó chạy đọp pi trong dòng lòi kia đôi chân này x mà nâng đọ bấy y mà nâng đọ pí chia cu chùm lai rồi bỏ propon ra mấy ca propon sẽ mấy ca bán chọc rú mày ớt thưa ba này nè chẳng tung chó mày đại nè đôi thì khné đấy đầm rau mấy con chẳng đấy cha nó cứ thưa chẳng đó buồn thưa chẳng của ôn chàm pi việc thưa là mùi tiết tung chó đại chẳng má xe về thiền đám ôn xe thiền đám buồn x đọ bay y cái smart đọc pram hơi giờ bầm bay x bột pi cái đấy smart được đó đọp sợi ca muối tang sợi ca pi chẳng màu sợi ca muối sợi ca pi chẳng á việc phơi chẳng á họ đo style và pon sợi ca tam vị thi mà bột đòi mà bát đòi bột chẳng dương thử bột có bát là thế tới bột
មើលសម្លឹងមើលមេគុណប៉ុននេះមើលសិតតែមេគុណអត់ប៉ុននេះណាអញ្ចឹងយើងអត់តាន់បោកទេតាន់បោកចឹងតែតម្រូវមេគុណអញ្ចឹងបងអូនថាចង់បាត់អញ្ញត្តិអីឥឡូវបំបត្តិអញ្ញត្តិ y ក៏បានបំបត្តិអញ្ញត្តិ x ក៏បានស្រេចចិត្តបើបងអូនចង់បំបត្តិអញ្ញត្តិ x បើបងអូនចង់បំបត្តិអញ្ញត្តិ x ត្រូវយកសមីការទី1ត្រូវយកសមីការទី1គុណនឹងដក2អាហ្នឹងឲ្យបាត់អញ្ញត្តិ x ហើយណាអញ្ចឹងតែបើចង់បាត់អញ្ញត្តិ y បាត់អញ្ញត្តិ y ត្រូវតែតម្រូវទាំងពីរយកសមីការ1គុណនឹង2សមីការ2គុណនឹង3ហ្នឹងបាត់អញ្ញត្តិ y ហើយដាប់លោកគ្រូអញ្ចឹងលោកគ្រូចាំមើលយកសមីការ1គុណ2ពេលយកសមីការ1គុណ2សម្លឹងឃើញឥឡូវនេះមេគុណនិយាយយើងសម្លឹងតែ y ទេអធិ y ព្រោះគោលបំណងរបស់យើងចង់បាត់អញ្ញត្តិ y កាលណាយើងចង់បាត់អញ្ញត្តិ y មានន័យថាតម្រូវមេគុណតែ y អញ្ចឹងត្រូវយកសមីការ1គុណនឹង2យើងគិតណាសមីការ1គុណ2នេះឃើញដក6មែនទេយកសមីការ2គុណនឹង3គុណនោះឃើញបានអានេះឃើញ6អញ្ចឹងឥឡូវដក6 y ក្រោយបូក6 y យើងបូកចូលគ្នាទៅបាត់អញ្ញត្តិ y ហើយណាហ្នឹងតែបើយើងចង់បាត់អញ្ញត្តិ x បើចង់បាត់អញ្ញត្តិ x យើងយកសមីការ1ហ្នឹងសមីការ1ហ្នឹងគុណនឹងដក2សមីការ1គុណនឹងដក2សមីការ1គុណនឹងដក2អញ្ចឹងបើយើងចង់បាត់អញ្ញត្តិ y តើគុណទាំងពីរសមីការ1ផងសមីការ2ផងគុណចូលគ្នាដោយលោកគ្រូបាននិយាយមិញណាអាហ្នឹងត្រូវតម្រូវមេគុណអញ្ចឹងត្រូវឆ្លាតឡើងហ្នឹងគិតឡើងហ្នឹងគឺពិបាកតែហ្នឹងបន្តិចទេអញ្ចឹងយើងបានលោកគួរនេះខាន់ចេះតិចចុះយើងបានសមីការ1វាទៅជាម៉េចគុណនឹងដក2វាដក 8x អានេះលោកគ្រូចង់បាត់អញ្ញត្តិ x បានលោកគ្រូធ្វើអញ្ចឹងបើអញ្ញត្តិ x តម្រូវមេគុណ x មកមេគុណ x គុណបើសិនគុណ2បាន8បូក8បូក8បូកចូលគ្នាមេគុណប៉ុននេះប៉ុន្តែសញ្ញាដូចគ្នាបូកចូលគ្នាវារត់តែកើនឡើងអត់បាត់ទេអញ្ចឹងគុណនឹងដកទៅដើម្បីឲ្យវាសញ្ញាផ្ទុយគ្នាហើយអានេះគុណដក2អានេះទៅវាទៅជាដកអីគេទៅជាបូក6 y ហើយនឹងដក30នេះគុណ2ដក30ហើយសមីការ2វា 8x បូក 2y យើងអត់ធ្វើអីហ្នឹងសមីការ2យើងទុកដែរដក10អញ្ចឹងយើងបូកបំបត្តិមកមិនដែរដល់ប៉ុណ្ណឹងអាចធ្វើបន្តទៅទៀតបានណាឬនឹងសង្ឃឹមអាចធ្វើបានព្រោះដល់ហើយនេះដល់ហើយបូកដល់នេះមើលលំនាំហ្នឹងដល់ពេលធ្វើអាហ្នឹងបងអូនមើលលំនាំអានេះមកអូន stop វីដេអូឡើយហ្នឹងឲ្យនឹងអញ្ចឹងមកបងអូនធ្វើឡើយហ្នឹងបន្តសរសេរប៊ិចសេកដាភៅហ្នឹងបងអូនមើលអានេះមកឃើញទេពេលបូកទៅអានេះបើតាអានេះគាត់ថាបូកទៅវាបាត់អញ្ញត្តិ x វាឃើញអញ្ញត្តិ y មុនពេលឃើញអញ្ញត្តិ y យើងយកតម្លៃ y ទៅជំនួសក្នុងសមីការណាស្អីចិត្តជំនួសក្នុងសមីការ2ក៏បានជំនួសក្នុងសមីការ1ក៏បានអញ្ចឹងដល់ពេលជំនួសមកវិញយើងមកទាញរក x ឃើញវិញពេល x ឃើញវិញយើងឆ្លើយបានគូខ្ញុំឡើយមិនដែរអូនលោកសង្ឃឹមថាបងអូននឹងអាចធ្វើបានមិនធ្វើបានទេយ៉ាងឆ្លាតប៉ុណ្ណឹងណាអញ្ចឹងលោកគ្រូទុកអាហ្នឹងជាកិច្ចការផ្ទះជួយធ្វើឲ្យ comment ចម្លើយឲ្យលោកគ្រូតិចមក comment ចម្លើយស្ទេហ្នឹងសរសេរឡាយគូចម្លើយពីក្រោមមកលោកគ្រូក៏បានតែបើល្អទៅសេបន្ថែមសេដោះស្រាយទាំងអស់ឲ្យល្អទាំងអស់ហ្នឹងឲ្យលោកគ្រូមកដោះស្រាយតាមលំដាប់ដោយអញ្ចឹងក៏ល្អដែរណាអញ្ចឹងប៉ុណ្ណឹងចុះណាមានបញ្ហាចម្ងល់អីអាច comment សួរលោកគ្រូបានហើយជូនពរសំណាងល្អជួបគ្នានៅវីដេអូក្រោយ